បាទគ្រូជំរាបសួរលោកគ្រូអ្នកគ្រូអនុភិបាលបងប្អូនសិស្សានុសិស្សនិងមិត្តអ្នកសិក្សាទាំងអស់គ្នាផងដែរបាទស្វាគមន៍មកកាន់កម្មវិធីស្វ័យសិក្សាពីចម្ងាយរបស់វិទ្យាល័យព្រះស៊ីសុវត្ថិក្នុងកម្មវិធីសាលារៀនចំនួនថ្មីបាទលោកគ្រូឈ្មោះជាវិចិត្រលោកគ្រូបង្រៀនមុខវិជ្ជាគណិតវិទ្យាថ្នាក់ទី7ហើយនៅថ្ងៃនេះដែរបងប្អូនទាំងអស់គ្នានឹងមកសិក្សាជាមួយនឹងលោកគ្រូបាទនៅត្រង់មេរៀនទី14ដែលយើងនិយាយអំពីបន្ទាត់ស្របនិងបន្ទាត់កែងហើយខ្លឹមសារដែលយើងនឹងសិក្សានៅថ្ងៃនេះគឺយើងនឹងសិក្សាទៅលើចំណុចមុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាបាទជាផ្នែកបន្តអញ្ចឹងយើងចង់ដឹងថាមុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាយ៉ាងណានោះតោះបន្តតាមដានជាមួយនឹងគ្រូទាំងអស់គ្នាទៅត្រង់ផ្នែកនេះលោកគ្រូមានជាវត្ថុបំណងសម្រាប់បង្ហាញទៅកាន់អ្នកទាំងអស់គ្នាពេលរៀនមេរៀននេះចប់អ្នកមានលទ្ធភាពទី1កំណត់បានពីមុំត្រូវគ្នាស្របរៀងគ្នាបានត្រឹមត្រូវទី2អនុវត្តក្នុងការដោះស្រាយលំហាត់បានត្រឹមត្រូវនិងអធិប្បាយទៅលើការប្រើប្រាស់ក្នុងជីវភាពប្រចាំថ្ងៃបាទនៅត្រង់ជាមួយទី4លោកគ្រូសូមបង្ហាញអ្នកទាំងគ្នាត្រង់មុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាឥឡូវយើងពិនិត្យមើលទៅលើផ្នែករូបទាំង3របស់យើងនេះណាបាទអានេះជារូបទី1ផ្នែកនេះគឺជារូបទី2ហើយនេះគឺជារូបទី3ណាលោកគ្រូសូមឲ្យអ្នកទាំងគ្នាពិនិត្យទៅលើផ្នែករូបទី1អ្វីដែលអ្នកទាំងគ្នាសង្កេតឃើញយើងសង្កេតឃើញថានៅផ្នែកនេះយើងមាន2ណាបាទដាច់ចេញពីគ្នាហើយយើងសង្កេតឃើញថាយើងមាននៅរង្វាស់មុំណាបាទរូបទី2ក៏ដូចគ្នាបង្កើតបាននៅរង្វាស់មុំទី3ក៏ដូចគ្នាណាបាទរង្វាស់មុំ2អ្វីដែលលោកគ្រូចង់ឲ្យអ្នកទាំងគ្នាពិនិត្យទៅលើផ្នែកបន្តគឺយើងសង្កេតឃើញថាជ្រុងរបស់វាគឺស្របគ្នាណាបាទនេះជ្រុងស្របគ្នានេះជ្រុង2នេះគឺស្របគ្នាផ្នែកនេះក៏ដូចគ្នាគឺមានលក្ខណៈស្របគ្នាពីនេះក៏ស្របគ្នាដែរណាបាទហើយរូបទី3ក៏ដូចគ្នាមានលក្ខណៈស្របគ្នាដែរណាពីនេះគឺស្របគ្នាហើយមួយនេះក៏ស្របគ្នាអញ្ចឹងវាមានលក្ខណៈតកតងគ្នាជាមួយនឹងផ្នែកនៃមុំណាបាទអញ្ចឹងគេកំណត់សម្គាល់ត្រង់មុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាបាទអញ្ចឹងនៅត្រង់ផ្នែករូបទាំង3យើងអាចកំណត់បាននៅឯគេបាទជ្រុង OX ស្របទៅនឹង O prime X prime និង O Y ស្របទៅនឹង O prime Y prime បាទអញ្ចឹងគេថាមុំដែលកំណត់បាននៅផ្នែករូបក្នុងលក្ខខណ្ឌដែលស្របគ្នាហ្នឹងក្នុងលក្ខខណ្ឌរូបដែលលោកគ្រូបង្ហាញហ្នឹងគឺយើងហៅថាជាមុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាបាទអញ្ចឹងអ្នកនរគ្នាអាចធ្វើការកំណត់សម្គាល់ក្នុងលក្ខខណ្ឌដែលយើងមានបន្ទាត់ស្របពីរបែបនេះណាបាទហើយយើងបង្កើតបានមុំគេថាមុំទាំងពីរនោះជាមុំត្រូវគ្នាស្របរៀងគ្នាណាបាទនេះជាងយើងអាចធ្វើការកំណត់សម្គាល់បន្ថែមទៅលើផ្នែកពាក្យគន្លឹះរបស់យើងទោះគុំមានជាចំណុចទូទៅមួយដើម្បីបង្ហាញអ្នកនរគ្នាគេថាមុំពីរដែលមានជ្រុងត្រូវគ្នាស្របរៀងគ្នាជាមុំប៉ុនគ្នាកាលណាវាស្រួចទាំងពីរឬទៀលទាំងពីរណាបាទអញ្ចឹងបើសិនបើលក្ខខណ្ឌដែលវាជាមុំប៉ុនគ្នាណាកាលណាវាស្រួចទាំងពីរឬក៏ទៀលទាំងពីរចំណុចបន្តគេថាជាមុំបន្ថែមគ្នាកាលណាមុំមួយស្រួចឬមុំមួយទៀលណាបាទអញ្ចឹងនៅក្នុងលក្ខខណ្ឌដែលវាស្រួចទាំងពីរឬក៏ទៀលទាំងពីរយើងកំណត់បានមុំប៉ុនប៉ុនគ្នាណាបាទប៉ុន្តែក្នុងលក្ខខណ្ឌដែលមុំមួយជាមុំស្រួចនិងមុំមួយជាមុំទៀលយើងថាវាជាមុំបន្ថែមគ្នាណាមានន័យថាផលបូកនៃរង្វាស់មុំវាស្មើទៅនឹង180ដឺក្រេឥឡូវយើងពិនិត្យទៅលើផ្នែកបកស្រាយណាបាទក្នុងការបង្ហាញថាតើក្នុងលក្ខខណ្ឌដែលវាស្រួចទាំងពីរឬក៏ទៀលទាំងពីរវាជាមុំប៉ុនគ្នាឬក៏អត់ឬក៏តើក្នុងលក្ខខណ្ឌដែលវាមុំស្រួចមុំមួយស្រួចនិងមុំមួយទៀលតើផលបូកវាជាមុំបន្ថែមឬអត់ជាងនៅផ្នែកនេះគឺជារូបទី1អ្នកនរគ្នាអាចធ្វើការសង្កេតមើលពីផ្នែកមុនទៅគូយកមកសរសេរទៅដែរណាបាទជាងយើងអាចពិនិត្យមើលតកតុងទៅនឹងរូបរបស់យើងក្នុងលក្ខខណ្ឌនេះទៅគូអាចធ្វើការបកស្រាយណាមុំ XOY និងមុំ X'O'Y'. មុំទាំងពីរនេះគឺមានរង្វាស់ស្មើគ្នាណាបាទមានរង្វាស់មុំប៉ុនគ្នាក្នុងលក្ខខណ្ឌដែលយើងដឹងថាវាជាមុំអីគេអ្នកនរគ្នាបាទបាទយើងសង្កេតឃើញថាមុំពីរនេះគឺជាមុំទៀលទាំងពីរណាបាទអញ្ចឹងយើងអាចពិនិត្យមើលទៅលើផ្នែកបកស្រាយចម្លើយក្នុងលក្ខខណ្ឌបន្ទាត់ពីរនេះស្របគ្នាហើយបន្ទាត់ពីរនេះក៏ស្របគ្នាណាបាទអញ្ចឹងយើងអាចបង្កើតបានមុំត្រូវគ្នាស្របរៀងគ្នា
ហើយលោកគ្រូអាចធ្វើការបិណ្ឌបាទពន្យល់ដោយយើងគូសបន្ទាត់បន្ថែមណាយើងអាចគូសបន្ទាត់បន្ថែមកាត់ត្រង់ចំណុចកំពូលនៃមុំទាំងពីរអញ្ចឹងយើងអាចសង្កេតឃើញថាយើងបានចែកមុំទាំងពីរនេះជាពីរផ្នែកទៅនេះអញ្ចឹងផ្នែកនេះគឺវាមានរង្វាស់មុំស្មើគ្នាព្រោះវាជាមុំត្រូវគ្នាហើយផ្នែកនេះក៏ដូចគ្នាក៏មានរង្វាស់មុំស្មើគ្នាព្រោះវាជាមុំបាទជាមុំត្រូវគ្នាដែរអញ្ចឹងយើងអាចធ្វើការកំណត់សម្គាល់បានណាមែនទែនក្នុងលក្ខខណ្ឌនេះយើងថាមុំទាំងពីរហ្នឹងគឺវាប៉ុនគ្នាណាបាទក្នុងន័យគណិតវិទ្យាប៉ុនគ្នាណាមានន័យថាវាស្មើគ្នាយើងអាចធ្វើការបង្ហាញដែលប្រើលក្ខណៈងាយឬក៏យើងអាចបង្ហាញតាមលក្ខណៈធរណីមាត្រយើងអាចសង្កេតមើលនៅផ្នែកនេះតើគូធ្វើការបន្លាយណាអាចបន្តិចមើលម្ដងទៀតតើគូធ្វើការបន្លាយបាទជ្រុង OX ណាបាទឲ្យកាត់ទៅនឹងបាទជ្រុង O prim Y prim ត្រង់មួយចំណុចលោកគ្រូសុំតាំងដោយចំណុច A អញ្ចឹងយើងបង្កើតបានមុំមួយទៀតគឺមុំ X A Y prim ណាបាទ X A Y prim ហើយអ្នកនរនេះក៏អាចសង្កេតមើលតាមមុំ X A Y prim មុំនេះហើយនឹងមុំនេះវាយ៉ាងម៉េចគ្នាណាបាទតិចទៀតយើងនឹងនិយាយអញ្ចឹងនៅត្រង់ផ្នែកនេះលោកគ្រូធ្វើការបន្លាយមិញបន្លាយយីគេបាទបន្លាយបន្ទាត់ឬក៏ជ្រុង O X ហ្នឹងបន្ថែមបាទឲ្យកាត់ទៅនឹងo prim y prim ត្រង់មួយចំណុចគឺចំណុច a ផ្នែកបន្តយើងអាចប្រើតាមមុំត្រូវគ្នាយើងអាចទាញបានឯគេបាទមុំ x o y នេះរង្វាស់មុំនេះហើយរង្វាស់មុំនេះគឺស្មើគ្នាណាគ្រាន់តែលោកគ្រូដាក់អាកោងនឹងអត់ដូចគ្នាប៉ុន្តែវាស្មើគ្នាទេព្រោះលក្ខខណ្ឌបន្ទាត់ពីស្របគ្នាកាត់ដាច់ខ្នាត1ហើយមុំ2នេះជាមុំត្រូវគ្នាណាបាទជាមុំត្រូវគ្នាអញ្ចឹងលោកគ្រូដាក់មុំ x o y ស្មើនឹងមុំ xa y prim ផ្នែកបន្តអ្នកនរគ្នាក៏អាចសង្កេតមើលដែរនេះរង្វាស់មុំនេះហើយនឹងមុំនេះវាយ៉ាងម៉េចគ្នាបាទគឺប៉ុនគ្នាដែរណាបាទព្រោះវាជាមុំត្រូវគ្នាអញ្ចឹងយើងអាចទាញបានមុំ x prim o prim និងមុំ y prim គឺវាស្មើទៅនឹងមុំ x a y prim ណាបាទព្រោះជាមុំត្រូវគ្នាណាបាទព្រោះជាមុំត្រូវគ្នាអញ្ចឹងយើងអាចសង្កេតមើលនៅផ្នែកនេះលោកគ្រូអាចធ្វើការទាញបានមុំ x o y ស្មើនឹងមុំ x prim o prim y prim ហើយអ្នកនរគ្នាប្រហែលជាឆ្ងល់លោកគ្រូមិនបានលោកគ្រូទាញបានស្មើគ្នាណាក្នុងលក្ខខណ្ឌនេះយើងសង្កេតមើលមុំ x o y ស្មើទៅនឹងមុំ x a y prim ហើយមុំ x prim o prim y prim ក៏ស្មើទៅនឹងមុំ x a y prim អញ្ចឹងប្រសិនបើវាស្មើមុំ x a y prim អានេះក៏ស្មើនឹងមុំ x a y prim ចឹងលោកគ្រូទាញបានមុំ x o y នេះវាស្មើជាមួយនឹងមុំ x prim o prim y prim នឹងដែរណាបាទគឺវាស្មើគ្នាពីរនឹងណាចឹងយើងអាចទាញវាស្មើគ្នាចឹងយើងអាចធ្វើការបកស្រាយផ្នែកទី1ក្នុងលក្ខណៈវាជាមុំទៀលទាំងពីរណាចឹងវាថាគេថាវាមានរង្វាស់ស្មើគ្នាណាក្នុងលក្ខខណ្ឌដែលមុំទាំងពីរនោះជាមុំទៀលបាទជាមុំទៀលទាំងពីរបន្តឥឡូវយើងពិនិត្យទៅកាន់ផ្នែកបន្តផ្នែកបន្តយើងនឹងបកស្រាយទៅលើផ្នែករូបទី2ដែលយើងនិយាយអំពីបាទមុំត្រូវគ្នាមុំមានជ្រុងត្រូវគ្នាស្របរៀងគ្នានៅក្នុងលក្ខខណ្ឌនេះយើងនិយាយមុំទាំងពីរជាមុំស្រួចណាបាទមុំទាំងពីរជាមុំស្រួចណាកាលណាវាស្រួចស្រួចទាំងពីរអញ្ចឹងយើងនិយាយថាមុំដែលលោកគ្រូដាក់ពណ៌ខ្មៅនេះណាវាមានរង្វាស់ស្មើគ្នាអញ្ចឹងដើម្បីដឹងថាវាមានរង្វាស់ស្មើគ្នាលោកគ្រូអាចធ្វើការបកស្រាយតាមលក្ខណៈទី1ណាអាចពិនិត្យជាមួយលោកគ្រូលោកគ្រូអាចធ្វើការបន្លាយបន្ទាត់តួយ៉ាងអ្នកនរគ្នាអាចពិនិត្យមើលលោកគ្រូចុចចុចហើយលោកគ្រូសង្កេតឃើញថាលោកគ្រូបង្កើតបាននៅមុំមួយទៀតតាមរយៈការបន្លាយបន្ទាត់របស់លោកគ្រូហើយយើងសង្កេតឃើញថាមុំដែលលោកគ្រូបង្កើតបានគឺជាមុំអីគេអ្នកនរគ្នាបាទនេះមុំឆ្លាស់ក្នុងជើងអាដតពណ៌ខ្មៅនឹងបាទចំណុចពណ៌ខ្មៅនឹងគឺយើងកំណត់សម្គាល់ទៅលើមុំឆ្លាស់ក្នុងណាបាទដែលគិតអានេះគឺជាខ្នាតណាបាទអញ្ចឹងយើងសង្កេតឃើញថាវាមានរង្វាស់ស្មើគ្នាហើយយើងអាចពិនិត្យមើលមុំនេះហើយនឹងមុំនេះគឺជាមុំអីគេអ្នកនរគ្នាបាទបាទគឺជាមុំត្រូវគ្នាអញ្ចឹងយើងអាចកំណត់បានមុំនេះពណ៌ខ្មៅនេះគឺស្មើគ្នាដែរអញ្ចឹងយើងអាចធ្វើការកំណត់បានមុំមួយនេះគឺស្មើជាមួយមុំមួយនេះដែរណាបាទអញ្ចឹងយើងអាចធ្វើការកំណត់បានមុំទាំង3នេះគឺមានរង្វាស់ស្មើគ្នាឬក៏យើងហៅថាប៉ុនគ្នាបាទតោះឥឡូវយើងមកបកស្រាយតាមបែបធរណីមាត្រវិញអញ្ចឹងលោកគ្រូអាចគូសបន្ទាត់មួយ
ណាដែលភ្ជាប់កំពូលនៃមុំ O និង O prime ណាបាទភ្ជាប់គ្នាត្រង់ពីចំណុចហ្នឹងហើយចំណុចបន្តលោកគ្រូគ្រាន់តែប្រាប់គេណាកាលណាយើងគូយើងត្រូវប្រាប់គេផងតែយើងភ្ជាប់វាណាបាទភ្ជាប់បន្ទាត់បាទ O ឬក៏ O prime នេះអញ្ចឹងគេបានអីគេបាទគេបានមុំ O prime O y O prime O y នេះ O prime O y បាទនឹងមុំបាទ O O prime y prime ណាបាទគឺវាជាមុំឆ្លាក់ក្នុងណាវាស្មើគ្នារបស់មុំពីរហ្នឹងគឺស្មើគ្នាណារបស់មុំធំនេះនឹងមុំធំមួយនេះបាទរបស់មុំធំពីរហ្នឹងគឺស្មើគ្នាណាលោកគ្រូអាចកំណត់បានព្រោះវាជាមុំឆ្លាក់ក្នុងដែលកាត់ដោយខ្នាត់ដែលលោកគ្រូបានគូសមួយនេះបាទអញ្ចឹងផ្នែកបន្តយើងសង្កេតឃើញថាលោកគ្រូក៏អាចកំណត់បាននៅមុំ O prime នេះ O prime O និងមុំ X O prime O X និងមុំ O បាទ O prime X prime ណារង្វាស់មុំពីរនេះគឺស្មើគ្នាមុំមួយនេះបាទគួរអាចធ្វើការគូសឲ្យអ្នកទាំងគ្នាតែម្ដងមុំមួយនេះហើយជាមួយមុំមួយនេះគឺស្មើគ្នាណារង្វាស់មុំទាំងពីរនេះគឺស្មើគ្នាព្រោះវាជាមុំបាទមុំឆ្លាក់ក្នុងណាបាទជាមុំឆ្លាក់ក្នុងអញ្ចឹងគួរអាចធ្វើការកំណត់បានណាមុំ O prime បាទ O X ហើយជាមួយនឹងមុំ O យើងហៅពីមុំ O O prime និងមុំ X prime ណាបាទមុំទាំងពីរហ្នឹងមានរង្វាស់ស្មើគ្នាណាយើងអាចមើលមុំ O និង O prime ត្រង់កំពូលនៃមុំណាជាមុំឆ្លាក់ក្នុងណាបាទមុំទាំងពីរជាមុំឆ្លាក់ក្នុងចំណុចបន្តលោកគ្រូអាចធ្វើការសង្កេតមើលក្នុងលក្ខណ្ឌដែលលោកគ្រូធ្វើផលដកណាបាទធ្វើផលដកនៃមុំនៃមុំ O prime O y បាទហើយជាមុំទៅដកទៅនឹងណាមុំរង្វាស់មុំធំមួយនេះបាទរង្វាស់មុំធំ O prime O y លោកគ្រូដករង្វាស់មុំតូចចេញណាគឺ O prime បាទ O x អញ្ចឹងយើងនៅសល់តែរង្វាស់មុំពណ៌ខ្មៅដែលយើងចង់បានណាអញ្ចឹងនៅក្នុងលក្ខណ្ឌដែលលោកគ្រូដករង្វាស់មុំទៅហើយវាស្មើតែនឹងផលដកនៃរង្វាស់មុំធំនេះដូចគ្នាណាបាទព្រោះក្នុងលក្ខណ្ឌយើងនិយាយថាមុំពីរនេះគឺស្មើគ្នាបាទអញ្ចឹងយើងអាចធ្វើការបង្ហាញតាមលក្ខណៈនេះគឺមុំ O O prime y prime O O prime y prime ណាបាទលោកគ្រូយកទៅដកទៅនឹងមុំតូចមួយនេះមុំ O O prime និងមុំ X prime ណាបាទអញ្ចឹងវាស្មើគ្នាអញ្ចឹងលោកគ្រូទាញបានអីគេបាទលោកគ្រូទាញបានមុំ X O y ព្រោះដោយសារផលដកនៃមុំពីរនេះគឺស្មើទៅនឹងមុំ x o y ហើយផលដកនៃមុំ2នេះគឺស្មើទៅនឹងមុំ x prime o prime y prime ណាបាទអញ្ចឹងយើងររង្វាស់មុំធំដកមកចំណុចតូចទៅអ្វីដែលយើងនៅសល់គឺមុំ x prime o prime និង y prime ណារង្វាស់មុំតូចមួយនេះពូរិសាផ្នែកនេះយើងដកចេញរួចហើយណាបាទអញ្ចឹងនៅផ្នែកនេះអ្នកនរគ្នាអាចធ្វើការកំណត់សម្គាល់បានក្នុងលក្ខខណ្ឌដែលមុំបាទមានជ្រុងត្រូវគ្នាស្របរៀងគ្នាករណីដែលវាជាមុំស្រួចអញ្ចឹងយើងអាចកំណត់បាននៅរង្វាស់មុំទាំងពីរនោះគឺប៉ុនគ្នាណាបាទអញ្ចឹងយើងអាចធ្វើការបកស្រាយតាមលក្ខណៈនេះធ្វើការបន្លាយបន្ទាត់ឬក៏អាចបកស្រាយតាមបែបធរណីមាត្រណាបាទបន្តឥឡូវយើងបន្តទៅកាន់ចំណុចបន្តនៅត្រង់ចំណុចនេះលោកគ្រូសុំបន្ថែមនៅខ្លឹមសារតកតងទៅនឹងលក្ខណៈរបស់ត្រីកោណបាទដែលវាមានលក្ខណៈតកតងទៅនឹងបន្ទាត់ស្របនៅផ្នែកនេះដែរលោកគ្រូសុំឲ្យអ្នកនរគ្នាធ្វើការសង្កេតមើលរូបនេះគឺជារូបត្រីកោណណាបាទអញ្ចឹងអ្នកនរគ្នាអាចធ្វើការពិនិត្យលោកគ្រូគូសនៅបន្ទាត់មួយចុចចុចណាដែលស្របទៅនឹងជ្រុងនៃត្រីកោណផ្នែកខាងក្រោមនេះផ្នែកបាតនៃត្រីកោណណាបាទចឹងលោកគូសធ្វើម៉េចឲ្យស្របគ្នាចឹងនៅផ្នែកនេះលោកគូអាចធ្វើការកំណត់មុំប្រសិនបើមុំមួយនេះជាមុំពណ៌ក្រហមបាទចឹងក្នុងលក្ខខណ្ឌហ្នឹងជាមុំពណ៌ក្រហមលោកគូអាចធ្វើការចុចចុចទៀតនេះក្នុងលក្ខខណ្ឌបន្ទាត់ស្របណាទំនាក់ទំនងគ្នាចឹងលោកគូអាចសង្កេតមើលមុំមួយនេះក៏ជាមុំពណ៌ក្រហមដែរណាបាទព្រោះជាមុំអីគេជាមុំឆ្លាក់ក្នុងដូចគ្នាប្រសិនបើមុំមួយនេះពណ៌ខៀវមុំមួយនេះក៏ពណ៌ពណ៌ខៀវដែរណាបាទព្រោះវាជាមុំឆ្លាក់ក្នុងអញ
ចឹងសំណួរសួរថាតើផលបូកមុំក្នុងត្រីកោណនេះតើវាមានរង្វាស់ស្មើទៅនឹងប៉ុន្មានណាក្នុងលក្ខខណ្ឌនេះដូចគ្នាដែរអ្នកនរគ្នាអាចធ្វើការបន្លាយបន្ទាត់ណាបន្លាយដោយទូគូចឹងយើងសង្កេតឃើញថារង្វាស់មុំនេះនិងមុំនេះបាទគឺវាយ៉ាងម៉េចគ្នាបាទគឺវាស្មើគ្នាព្រោះដោយសារវាជាមុំត្រូវគ្នាណាបាទជាមុំត្រូវគ្នាក្នុងលក្ខខណ្ឌនេះយើងក៏អាចពិនិត្យមើលក្នុងលក្ខខណ្ឌលោកគូតាំងផ្នែកមុំនេះជាត្រីកោណបាទមុំ2នេះគឺស្មើគ្នាដែរព្រោះវាជាមុំអីគេបាទព្រោះវាជាមុំឆ្លាស់ឆ្លាស់ក្នុងណាបាទព្រោះវាជាមុំឆ្លាស់ក្នុងអញ្ចឹងនៅផ្នែកនេះអ្នកនរគ្នាអាចធ្វើការកំណត់បាននៅលក្ខណៈហ្នឹងប៉ុន្តែអ្វីដែលលោកគូចោទសួរអ្នកនរគ្នាតើតេតុងទៅនឹងផលបូកមុំក្នុងត្រីកោណមួយតើវាមានរង្វាស់ស្មើទៅនឹងបាទប៉ុន្មានចឹងប្រហែលអ្នករាល់គ្នាបានដឹងហើយហើយក៏បានគិតថាលោកគ្រូផលបូកមុំក្នុងត្រីកោណមានរង្វាស់ស្មើ180ដឺក្រេណាបាទប៉ុន្តែនៅក្នុងគោលគំនិតនៃការបកស្រាយលោកគ្រូបានបង្ហាញអ្នករាល់គ្នាតាមលក្ខណៈនឹងណាបាទចឹងយើងអាចធ្វើការពិនិត្យណាផលបូកមុំក្នុងត្រីកោណមានរង្វាស់ស្មើទៅនឹង180ដឺក្រេណាមិនបានយើងបាន180ដឺក្រេពិនិត្យទៅលើរូបតារាក្នុងលក្ខខណ្ឌដែលយើងកំណត់បានមុំដូចគ្នានៅផ្នែកនេះណាបាទអញ្ចឹងក្នុងលក្ខខណ្ឌដែលលោកគ្រូបន្ថែមនៅមុំមួយទៀតគឺមុំនេះអញ្ចឹងផលបូកមុំទាំង3ហ្នឹងឯងលោកគ្រូអាចតាំងដល់មុំត្រីកោណមួយណាមួយចោះណាបាទផលបូកមុំទាំង3ហ្នឹងបញ្ចូលគ្នាគឺជាមុំបន្ថែមណាបាទឬយើងថាផលបូកមុំរៀបដែលមានរង្វាស់180ដឺក្រេអញ្ចឹងមានន័យថាពណ៌ក្រហមបូកជាមួយពណ៌ខៀវហើយបូកជាមួយនឹងរូបត្រីកោណនេះស្មើ180ដឺក្រេណាចឹងមានន័យថាផលបូកមុំក្នុងត្រីកោណយើងណាស្មើទៅនឹង180ដឺក្រេណាជាផលបូកមុំពណ៌ក្រហមពណ៌ខៀវនឹងត្រីកោណដូចគ្នាទៅនឹងផ្នែកខាងលើដែរណាគ្រាន់តែយើងណាបង្កើតទំនាក់ទំនងឲ្យជាប់ជាមួយនឹងលក្ខខណ្ឌនៃបន្ទាត់បាទបន្ទាត់ស្របគ្នាណាធ្វើម៉េចឲ្យវាជាផលបូកនៃមុំរៀបដូចគ្នាចំពោះផ្នែករូបនេះដែរយើងក៏អាចធ្វើការសង្កេតមើលក្នុងលក្ខខណ្ឌដែលលោកគ្រូកំណត់បាននៅមុំ2នេះហើយណាបាទអញ្ចឹងប្រសិនបើលោកគ្រូចង់ដឹងផលបូកមុំ1នេះទៀតលោកគ្រូដឹងថាផលបូកមុំទាំង3នេះជាមុំរៀបអញ្ចឹងវាមានរង្វាស់ស្មើ180ដឺក្រេអញ្ចឹងលោកគ្រូអាចកំណត់តាងមុំពណ៌ក្រហមណាមួយទៅចោះណាអញ្ចឹងមានន័យថាផលបូករង្វាស់មុំពណ៌ក្រហមមុំត្រីកោណហើយនិងមុំពណ៌ខៀវនេះស្មើទៅនឹង180ដឺក្រេដែរណាយើងអាចធ្វើការបង្ហាញតាមលក្ខណៈផលបូកមុំក្នុងត្រីកោណមួយដែលមានរង្វាស់ស្មើ180ដឺក្រេបាទបាទអញ្ចឹងនៅត្រង់ចំណុចនេះយើងនឹងមកបកស្រាយត្រង់រូបទី3តកតុងទៅនឹងផលបូកមុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាក្នុងលក្ខខណ្ឌដែលមុំមួយជាមុំស្រួចនិងមុំមួយទៀតជាមុំទៀលហើយយើងបាននិយាយហើយក្នុងលក្ខខណ្ឌដែលមុំមួយជាមុំស្រួចនិងមុំមួយជាមុំទៀលផលបូកមុំទាំងពីរនោះគឺស្មើទៅនឹង180ដឺក្រេអញ្ចឹងយើងអាចធ្វើការបកស្រាយតាមលក្ខណៈងាយបាទដោយធ្វើការបន្លាយបន្ទាត់ណាបាទហើយយើងអាចប្រើតាមលក្ខណៈមុំក្នុងត្រីកោណមួយអញ្ចឹងនៅនេះលោកគ្រូធ្វើការបន្លាយបន្ទាត់មួយឲ្យកាត់ទៅនឹងកំពូលមួយនៃមុំផ្នែកខាងក្រោមអញ្ចឹងក្នុងលក្ខខណ្ឌដែលលោកគ្រូបន្លាយទៅយើងអាចសង្កេតមើលថាបន្ទាត់នេះស្របគ្នាកាត់ដោយខ្នាត់មួយណាបាទខ្នាត់ចុចចុចនឹងឯងអញ្ចឹងយើងអាចកំណត់បានរង្វាស់មុំនេះគឺស្មើគ្នាណាបាទជាមុំឆ្លាស់ក្នុងហើយដូចគ្នាអ្នកនរគ្នាសង្កេតឃើញថាមុំពណ៌ក្រហមនេះក៏ស្មើគ្នាដែរព្រោះវាជាមុំត្រូវគ្នាណាបាទដែលកាត់ដោយខ្នាត់ចុចចុចអញ្ចឹងយើងអាចធ្វើការសង្កេតមើលផលបូកមុំបាទពណ៌ក្រហមនិងមុំពណ៌ខៀវនេះគឺស្ថិតនៅផ្នែកនេះហ่ะអញ្ចឹងយើងអាចប្រើតាមទំនាក់ទំនងផលបូកមុំក្នុងត្រីកោណដែលយើងបានបកស្រាយនៅផ្នែកមុនហើយណាផលបូកមុំក្នុងត្រីកោណគឺមានរង្វាស់ស្មើនឹង180ដឺក្រេណាបាទអញ្ចឹងលោកគ្រូជឿជាក់ថាប្រព័ន្ធអាចនឹងកំណត់តាន់ណាផ្នែកនេះអញ្ចឹងយើងអាចធ្វើការបង្ហាញបានបាត់ណាបាទតកតុងទៅនឹងផលបូកមុំមួយនេះជាមុំទៀលបូកមុំស្រួចនេះក្នុងលក្ខខណ្ឌដែលវាជាមុំត្រូវគ្នាបាទមុំមានជ្រុងត្រូវគ្នាស្របរៀងគ្នាអញ្ចឹងផលបូកវាស្មើ180ឥឡូវយើងមកមើលទៅលើការបកស្រាយនៅលើរូបរបស់យើងហើយតាមលក្ខណៈធូនីមេតអញ្ចឹងយើងអាចពិនិត្យមើលនៅផ្នែកនេះលោកគ្រូធ្វើការបន្លាយបន្ទាត់មួយគឺត្រង់បន្ទាត់ OX ហ្នឹងលោកគ្រូបន្លាយមក
ណាឲ្យកាត់ជាមួយនឹង O prime Y prime ត្រង់ចំណុច A មួយណាលោកគ្រូធ្វើការបណ្ដាយធម្មតាទេជាងយើងសង្កេតឃើញថានៅផ្នែកនេះយើងបង្កើតបានមុំមួយទៀតដែលស្មើគ្នាជាមួយមុំនេះណាបាទព្រោះវាជាមុំត្រូវគ្នាគឺមុំ x បាទ o y មុំដើមនេះស្មើជាមួយនឹងមុំដែលយើងបន្លាយថ្មីគឺមុំ x a o prime ណាបាទ x a o prime នេះជាមុំត្រូវគ្នាហើយនៅផ្នែកនេះគេបានអីគេបាទគេបានផលបូកមុំមួយនេះណាបាទហើយជាមួយមុំ2នេះតំណាក់ទំនងគឺជាអីគេអ្នកនរគ្នាបាទគឺជាផលបូកមុំក្នុងរួមខាងណាផលបូកមុំ2នោះស្មើ180ដឺក្រេយើងអាចធ្វើការបន្លាយបន្ទាត់ដើម្បីសង្កេតមើលឲ្យច្បាស់ណាមិនបានយើងអាចកំណត់បានផលបូកពូដេសាអីគេនេះដេសាបន្ទាត់ខាងលើនិងបន្ទាត់ខាងក្រោមនេះណាលោកគ្រូអាចត្រូវគូទាំងវិញតិចយើងអាចធ្វើការសង្កេតឃើញបន្ទាត់ពីហ្នឹងគឺស្របគ្នាណាបាទអញ្ចឹងក្នុងលក្ខខណ្ឌស្របគ្នាកាត់ដោយខ្នាត់មួយអញ្ចឹងយើងអាចកំណត់បានមុំនេះហើយនឹងមុំនេះគឺជាមុំក្នុងរួមខាងណាអញ្ចឹងមានន័យថាផលបូកមុំទាំងពីរហ្នឹងគឺស្មើទៅនឹង180ដឺក្រេអញ្ចឹងមុំហ្នឹងគឺយើងតាំងដោយមុំ x បាទ a o prime ណាមុំ x a o prime ហើយមុំមួយទៀតគឺមុំអីគេ x prime o prime និងមុំ y prime ណាផលបូកស្មើ180ដឺក្រេជាផលបូកមុំក្នុងរួមខាងអញ្ចឹងនៅផ្នែកនេះយើងអាចធ្វើការបកស្រាយបានហើយណាបាទក្នុងលក្ខខណ្ឌដែលមុំមានជ្រុងត្រូវគ្នាបាទស្របរៀងគ្នាករណីដែលមុំមួយជាមុំស្រួចនិងមុំមួយជាមុំទាលផលបូកមុំទាំងពីរនោះស្មើនឹង180ដឺក្រេតោះឥឡូវយើងមកពិនិត្យទៅផ្នែកលំហាត់វឹកហាត់វិញបាទអញ្ចឹងនៅនេះគេឲ្យយើងកំណត់រង្វាស់មុំ XO Y ណាតាមរូបតាស្មើទៅនឹងប៉ុន្មានលោកគូមានជាជម្រើសសម្រាប់ឲ្យអ្នកនរគ្នាធ្វើការគិតហើយយើងមានពេល10វិនាទីសម្រាប់ធ្វើការសាកល្បងណាធ្វើនៅលំហាត់វឹកហាត់មួយនេះថាតើវាស្មើទៅនឹងប៉ុន្មានណារង្វាស់មុំ XO Y នេះរង្វាស់មុំនេះ XO Y ណាបាទ XO Y ស្មើនឹងមែនជាងលោកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងកំណត់បាននូវចម្លើយដែលត្រឹមត្រូវណាបាទជាងជម្រើសដែលត្រឹមត្រូវគឺជម្រើសខជាងមានន័យថារង្វាស់មុំ x o y នេះគឺវាស្មើទៅនឹង25ដឺក្រេមូលហេតុដែលវាស្មើទៅនឹង25ដឺក្រេព្រោះវាជាមុំដែលមានជ្រុងត្រូវគ្នាបាទស្របរៀងគ្នាជាងបាទនេះ25ដឺក្រេខាងលើនេះក៏25ដឺក្រេដែរណាបាទបន្តឥឡូវយើងមកពិនិត្យទៅលើផ្នែកលំហាត់វឹកហាត់បន្តគេឲ្យយើងកំណត់រង្វាស់មុំ x prime o prime y prime ណាបាទរង្វាស់មុំនេះអញ្ចឹងលោកគ្រូមានជាជម្រើសឲ្យអ្នកនរគ្នាធ្វើការជ្រើសរើសហើយអ្នកនរគ្នាមានពេល10វិនាទីសម្រាប់ធ្វើការគិតនៅលំហាត់វឹកហាត់មួយនេះបាទថាតើរង្វាស់មុំ x prime o prime y prime ណារង្វាស់មុំនេះស្មើទៅនឹងប៉ុន្មានណាបាទតាមរូបរបស់យើងជាងយើងអាចធ្វើការកំណត់បាននៅចម្លើយគឺវាមានរង្វាស់ស្មើនឹង125ដឺក្រេមូលហេតុនេះបានស្មើ25ដឺក្រេបាទអ្នកនរគ្នាអាចឆ្លើយថាព្រោះវាជាមុំដែលមានជ្រុងត្រូវគ្នាបាទស្របរៀងគ្នាណាបាទមុំដែលមានជ្រុងត្រូវគ្នាស្របរៀងគ្នាអញ្ចឹងមានន័យថាយើងអាចកំណត់បានរង្វាស់មុំពីរនេះគឺស្មើគ្នាណាបាទ125ដឺក្រេដូចគ្នាឥឡូវយើងមកពិនិត្យទៅលើផ្នែកវឹកហាត់បន្តគេឲ្យយើងកំណត់រង្វាស់មុំ x prime o prime y prime x prime o prime y prime តើស្មើទៅនឹងប៉ុន្មានបាទអញ្ចឹងគឺមានជាលំហាត់មានជាជម្រើសឲ្យអ្នកនរគ្នាធ្វើការជ្រើសរើសជម្រើសកខនិងកយើងមានពេល10វិនាទីសម្រាប់ធ្វើការគិតនៅលំហាត់វឹកហាត់មួយនេះបាទអញ្ចឹងតើតើជម្រើសមួយណាគឺជាជម្រើសត្រឹមត្រូវបាទអញ្ចឹងគេឲ្យយើងកំណត់រង្វាស់មុំx prime o prime y prime ណាបាទអញ្ចឹងជម្រើសដែលត្រឹមត្រូវគឺជម្រើសបាទគឺជម្រើស k ណាបាទគឺស្មើ135ដឺក្រេមិនបានស្មើទៅនឹង135ដឺក្រេអ្នកនរគ្នាបាទយើងអាចធ្វើការពិនិត្យធម្មតាបាទយើងដឹងថាជ្រុងនេះជ្រុង x prime o prime ហើយជាមួយ x o នេះបាទគឺវាស្របគ្នាហើយជ្រុង y o y ហើយជាមួយនឹង y prime o prime ឬក៏ o y prime នឹងគឺវាស្របគ្នាដែរអ្ន
ណាអញ្ចឹងយើងថាមុំទាំងពីរនេះដែលបង្កើតបានជាមុំត្រូវគ្នាស្របរៀងគ្នាប៉ុន្តែក្នុងលក្ខខណ្ឌមុំមួយជាមុំស្រួចហើយមុំមួយទៀតជាមុំទៀលអញ្ចឹងមានន័យថាផលបូកមុំទាំងពីរនេះស្មើទៅនឹង180ដឺក្រេណាបាទផលបូកមុំទាំងពីរនេះស្មើ180ដឺក្រេអញ្ចឹងលោកគ្រូអាចធ្វើការទាញបាននៅមុំមួយនេះគឺស្មើទៅនឹង180បាទដកជាមួយនឹងនេះដកជាមួយនឹង45ដឺក្រេចេញទៅចឹងចម្លើយដែលត្រឹមត្រូវគឺ135ដឺក្រេណាជារង្វង់មុំដែលយើងចង់បានណាបាទរង្វង់មុំដែលយើងចង់បានបន្តឥឡូវយើងមកពិនិត្យទៅលើលំហាត់វឹកហាត់បន្តគេឲ្យយើងគណនាផលបូករង្វង់មុំ x និង y ណាតាមរូបរបស់យើងផលបូករង្វង់មុំ x នេះនិងមុំ y នេះតើស្មើទៅនឹងប៉ុន្មានគេមានជម្រើសឲ្យយើងជ្រើសរើសគឺស្មើនឹង25ដឺក្រេ30ដឺក្រេ55ដឺក្រេនឹង75ដឺក្រេហើយអ្នកនរគ្នាមានពេល10វិនាទីសម្រាប់គិតមើលតើតើផលបូកនៃរង្វាស់មុំ x និង y ស្មើទៅនឹងប៉ុន្មានបាទបាទអញ្ចឹងពេលរបស់យើងគឺអស់បាត់ទៅហើយអញ្ចឹងជម្រើសដែលត្រឹមត្រូវនោះគឺជម្រើសបាទជម្រើស go គឺស្មើទៅនឹង55ដឺក្រេសំណួរសួរថាលោកគ្រូមិនបានស្មើនឹង55ដឺក្រេអញ្ចឹងយើងអាចធ្វើការគិតជាមួយលោកគ្រូទាំងអស់គ្នាបាទយើងអាចពិនិត្យមើលនេះគឺជារង្វាស់មុំ x មុំ y បាទហើយនេះជាសមត្ថកម្មដែលយើងមានបន្ថែមទៀតយើងអាចធ្វើការកំណត់បាននៅរង្វាស់មុំ x ណាបាទរង្វាស់មុំ x ស្មើនឹងម៉ែអ្នកនរគ្នាបាទជាងនៅផ្នែកនេះរង្វាស់មុំ x គឺស្មើទៅនឹងបាទនេះមុំ x គឺស្មើទៅនឹងបាទ30ដឺក្រេសំណួរសួរថាលោកគ្រូមិនបានស្មើទៅនឹង30ដឺក្រេព្រោះវាជាមុំអីគេអ្នកនរគ្នាបាទនេះមុំ x និងមុំ30គឺជាមុំដែលមានជ្រុងត្រូវគ្នាស្របរៀងគ្នាណាបាទណាជាមុំត្រូវគ្នាស្របរៀងគ្នាអញ្ចឹងលោកគ្រូទាញបានផលបូករង្វាស់មុំ x ណាបាទហើយ30នេះគឺស្មើគ្នាដូចគ្នា y ស្មើនឹងមែនបាទណារង្វាស់មុំ x នឹងមុំ y ស្មើនឹងមែនអ្នកនរគ្នាបាទស្មើនឹង25មូលហេតុអីបាន25ព្រោះវាជាមុំឆ្លាស់ក្នុងអញ្ចឹងលោកគ្រូធ្វើការកំណត់ផលបូកមុំទាំងពីរនេះបញ្ចូលគ្នាអញ្ចឹងជាលទ្ធផលយើងទទួលបានបាទ55ដឺ55ដឺក្រេណាបាទ55ដឺក្រេអញ្ចឹងនៅផ្នែកនេះលោកគ្រូជឿជាក់ថាបងប្អូនទាំងអស់គ្នានឹងតាន់ហើយតេតងទៅនឹងការកំណត់ផលបូកមុំ x និង y បាទបន្តឥឡូវយើងបន្តទៅកាន់ផ្នែកបន្តជាផ្នែកកិច្ចការផ្ទះបាទអញ្ចឹងនៅផ្នែកនេះលោកគ្រូមានជាលំហាត់កិច្ចការផ្ទះហើយអ្នកនរគ្នាអាចធ្វើការសាកល្បងគឺគេឲ្យយើងកណនាផលដកនៃមុំ x បាទដក y ណាបាទថាស្មើនឹងប៉ុន្មានអញ្ចឹងលោកគ្រូសង្ឃឹមថាបងប្អូនទាំងអស់គ្នានឹងសាកល្បងបន្ថែមហើយព្យាយាមពិនិត្យនិងកត់ត្រាបន្ថែមណាទៅលើខ្លឹមសារមេរៀនរបស់យើងនៅថ្ងៃនេះបាទហើយលោកគ្រូក៏សូមអរគុណអ្នកទាំងអស់គ្នាសម្រាប់ការចំណាយពេលតាមដានទស្សនាវីដេអូរបស់លោកគ្រូហើយពួកយើងនឹងជួបគ្នានៅវីដេអូបន្តទៀតបាទអរគុណជម្រាបលា